بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم ពុំអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងនៅនិយាយអំពីរបៀបរបបនៃការរៀបចំសាកសពរបស់អ៊ីស្លាមគឺយើងចូលដល់ការរំលឹកអំពីលក្ខណៈនៃការរៀបចំរៀបផ្នូរមានន័យថាតួផ្នូរទៅជាយ៉ាងម៉េចយ៉ាងម៉េចហើយទៅធ្វើដោយរបៀបណាព្រមមានបញ្ជាក់នៅក្នុងសុណះរបស់នប៊ីយើងមូហាំម៉ាឌុនសល្លឡោះអាឡៃហ្វសាឡាមទាំងអស់ពីព្រោះយើងដឹងហើយថាការរៀបចំសាកសពនេះវាជាអ៊ីបាដាតជារាល់អ៊ីបាដាតទាំងអស់គឺមានផុសតាងបញ្ជាក់នៅក្នុងសុណះរបស់នប៊ីយើងមូហាំម៉ាឌុនសល្លឡោះអាឡៃហ្វសាឡាមតើតើនៅលក្ខណៈរបស់ភ្នោគឺអ៊ូឡាម៉ាបានលើកឡើងថាច្បាប់បានតម្រូវឲ្យជីកភ្នោនេះគឺជំរឿមួយសំរុំណាដែលក្លិនរបស់មយិតនេះមិនអាចផុសចេញមកក្រៅឬក៏សัตว์វិហានៈនេះមិនអាចទៅកាយខ្វេះកកាយមយិតនោះបានដែលជាពិសេសគឺទីភ្នោដែលមិនមានរបងពាត់ចិត្តគឺជារឿងមួយដែលត្រូវប្រុងប្រយ័ត្នបំផុតដូច្នេះហើយបានជានៅក្នុងច្បាប់បានតម្រូវឲ្យយកចិត្តទុកដាក់ចំពោះបញ្ហាធ្វើរបងពាត់ភ្នោរបស់មយិតរបស់អ្នកអ៊ីស្លាមជៀសវាងការមកកកាយដោយសัตว์ពិហនៈផ្សេងផ្សេងចឹងជំរឿដែលជីកនេះអ៊ូឡាម៉ាខ្លះបានលើកឡើងថាប្រហែលជាត្រឹមដើមទ្រូងតែអ្នកខ្លះថាត្រឹមកកឬក៏យើងគិតថាការជីកនេះគឺវាជារឿងមួយដែលមិនអាចកំណត់បាន 100% ទេប៉ុន្តែធ្វើយ៉ាងណាក៏ដោយកុំឲ្យវារៈពេករហូតដល់មានក្លិនចេញមកក្រៅឬក៏សត្វវិហនៈអាចកកាយបានអញ្ចឹងជំរឿដែលយើងឃើញថាជាទម្លាប់របស់យើងនេះជីកជ្រៅណាស់កន្លែងខ្លះគឺជីករហូតដល់លិចក្បាលមានន័យថា1ម៉ែត្រកន្លែងនោះការជីកជ្រៅមិនមែនជាអ្វីដែលច្បាប់ហាមទេក៏ប៉ុន្តែវាជាក្រន់តែជាការលំបាកសម្រាប់អ្នកដែលមកចូលរួមជីកព្រោះធម្មតាជីកជ្រៅត្រូវការពេលវេលាត្រូវការទំហំនៃការជីកហ្នឹងគឺច្រើនណាដីហ្នឹងគឺច្រើនដើម្បីជីកចំណុចទី2តើតើនឹងកូបូតដែរនេះគឺតម្រូវឲ្យធ្វើឲ្យកូបូតនេះទូលាយមានន័យថាកុំឲ្យចង្អៀតពេកដើម្បីលំបាកក្នុងការបញ្ចូលសពទៅពេលដែលយើងជីកហើយចឹងពាក្យថាទូលាយកន្លែងនេះគឺទូលាយត្រឹមដែរមកកម្រិតដែរមិនធ្លាក់ដល់ការខ្ជិះខ្ជាយមានន័យថាជាទម្លាប់របស់យើងយើងថាយើងជីកកម្ពស់មួយយ៉ាត់ឧទាហរណ៍12 1ម៉ែត្រកន្លះយើងជីកហួសកម្ពស់មួយយ៉ាត់នេះអាចថាលើសនឹង3 4តឹកទេចឹងនោះគឺមិនមែនជាការមួយខុសទេអ្វីដែលត្រឹមត្រូវគឺរបៀបនេះឯងហើយធ្វើឲ្យទូលាយផងដែរនៅពេលដែលលាងលហាត់យើងដឹងហើយថាលាងលហាត់នេះគឺជាការរូងដីផ្នែកខាងគីបលិតដើម្បីចូលទៅក្នុងបន្តិចពេលដែលយើងដាក់មយិតទៅនេះគឺវាចូលទៅក្រោមក្នុងលាងលហាត់នេះឯងអញ្ចឹងវាមិនស្មើនឹងជ្រុងដីដែលយើងជីកទេក៏ប៉ុន្តែក៏វានៅមានតំបន់មួយចំនួនយើងមិនអាចលាងលហាត់បានទេអញ្ចឹងកាលណាលាងលហាត់បានទេយើងធ្វើទៅតាមលទ្ធភាពតំបន់ខ្លះគឺគាត់គេហៅថាជីកភ្នោទៅហើយដល់បាតភ្នោនេះគឺចាស់អាបឡោះបាតភ្នោនឹងឲ្យត្រង់នឹងតែម្ដងដើម្បីដាក់មយិតចូលផ្សេងទៀតអានេះឲ្យមើលសុកកោះអញ្ចឹងសុកកោះនេះក៏បានអាសុកនេះក៏មិនខុសដែរសុកនេះអាសុកនេះក៏អត់ខុសដែរដោយសារជីកត្រង់ចូលទៅក្រោមទៅដើម្បីស្រួលដាក់មយិតព្រោះតំបន់គាត់ជីកបើខាងណាគាត់លាងលហាត់មាននាំឲ្យបាក់ដីហើយក៏នៅមានតំបន់មួយចំនួនទៀតលំបាកជាងនេះទៅទៀតព្រោះដោយសារតំបន់នេះជាតំបន់ខ្សាច់
ចឹងគាត់មិនអាចគូបោតមួយយ៉ាងរបស់គាត់តាមរយៈសុខកោះហ្នឹងក៏មិនសុខកោះអាចសុខហ្នឹងក៏មិនបានហើយតាមរយៈលៀងលហាត់ហ្នឹងគាត់បានអញ្ចឹងមានន័យថាគាត់ធ្វើយ៉ាងម៉េចគាត់វាយឈើដើម្បីដាក់មយិតចូលដូចជាយើងហៅថាវាយជាលក្ខណៈត្រង់មួយដើម្បីយកមយិតដាក់ចូលហើយហើយបានលើកទាំងត្រង់ហ្នឹងគឺបញ្ចុះទៅលើក្នុងគូបោតតែម្ដងដោយមិនជីកអារូងកដាលនឹងទេហើយក៏មិនលៀងលហាត់ផងដែរចឹងកន្លែងនេះគឺតំបន់មួយជំនួនគឺលំបាកដូចនេះឯងនៅតំបន់ដូចនេះប៉ុន្តែអ្វីដែលល្អដែលបើយើងអាចលៀងលហាត់បានគឺលៀងលហាត់ល្អបំផុតដោយយោងតាមប្រសាសន៍របស់នប៊ីយើងដែលលោកបានមានប្រសាសន៍នៅក្នុងហាទេសមួយថាអឡាហ៍ឌូបៃឡាណាវ៉ាសកូលីហ្គៃរីណាមានន័យថាការជីកលៀងលហាត់នេះគឺសម្រាប់ពួកយើងហើយការជីកសុកគឺជីកចំកន្លោះកដាលភ្នោនេះគឺសម្រាប់អ្នកដែលផ្សេងពីយើងមានន័យថាការចំនួននប៊ីយើងមូហាំម៉ាត់សាឡាមក៏ដូចជាតំបន់របស់លោកនិងសាហាបរបស់លោកនេះគឺអាចជីកលៀងលហាត់បានអញ្ចឹងកាលណាយើងជីកលៀងលហាត់បានគឺវាយឹបត្រូវតែលៀងលហាត់បើវាអត់មានជួបឧបសគ្គអីទេត្រូវតែលៀងលហាត់តែបើអត់បានទេធ្វើតាមលទ្ធភាពដែលយើងអាចធ្វើទៅបានតេតូននឹងភ្នោនឹងដែរគឺឲ្យលើកភ្នោនេះកម្ពស់ពេលដែលយើងដាក់សាកសពចូលហើយនេះគឺលើកភ្នោនេះកម្ពស់ត្រឹមតែបាច់ចង្អាមទេអត់ផុតពីដីមិនខ្ពស់ពេកបានទេព្រោះដោយសារអីដោយសារថានេះគឺជាការបត់ជាបញ្ជារបស់រ៉ាសូលសាឡាំដែលលោកថាកុភ្នោនេះត្រូវតែកម្ពស់ទៅពីដីហើយមកចង្អាមទេមានន័យថាជាទួលមួយដើម្បីឲ្យគេស្គាល់ថានោះជាភ្នោហើយយើងអាចដាក់ថ្មចំណាំខាងមុខខាងចុងជើងនិងខាងក្បាលរបស់សាកសពនេះដើម្បីចំណាំថានោះគឺជាភ្នោរបស់អ្នកអ៊ីស្លាមជៀសវាងការដើរជាន់ជៀសវាងការអង្គុយលើឬក៏ជៀសវាងអីផ្សេងៗដែលជារូបភាពអ៊ីស្លាមហាមឃាត់ហើយហាមដាច់ខាតមិនអោយធ្វើជាសំណង់អីនៅលើភ្នោរៀបថ្មរៀបអីដើម្បីសម្គាល់ថានេះជាភ្នោនេះភ្នោនោះអត់ទេក្រៅពីការដាក់ចំណាំពីព្រោះថាការរៀបចំទាំងអស់នេះគឺត្រូវបានច្បាប់ហាមការតុបតែងការលាបពណ៌អីនេះគឺត្រូវបានច្បាប់ហាមដោយយោងទៅតាមការហាមឃាត់របស់នប៊ីយើងមូហាំម៉ាត់សាឡាមតាមរយៈហាឌីសដែលនាំមកដោយយ៉ាប៊ីរគាត់បាននិយាយថាណាហានប៊ីយូសុលឡាហ៍អាឡៃវិសាឡាមអៃយូយ៉ាស់ស៊ីសាអលកបរ៉ាមានន័យថានប៊ីលោកហាមអំពីការតុបតែងភ្នោរបស់អ្នកអ៊ីស្លាមគឺត្រូវបានហាមលាបពណ៌ទៅលាបអីទៅគឺហាមដាច់ខាតហើយយកអដាអាឡៃហាហើយនឹងការអង្គុយលើផ្ទៃភ្នោក៏ហាមហើយយុបណាអាឡៃហាហើយនឹងការសាងសង់សំណង់អីមួយនៅលើភ្នោក៏ត្រូវបានច្បាប់ហាមដែរវ៉ាហ្សាតទ្រមីស៊ីហើយនៅក្នុងគីតាបទ្រមីស៊ីក៏បានបន្ថែមនៅប្រសាសន៍របស់រ៉ាសូលឡោះមួយទៀតថាវ៉ៃយ៉ាក់ទូបអាឡៃហាហើយនឹងការសរសេរអសនៅលើភ្នោក៏ត្រូវបានច្បាប់បាប់ហាមផងដែរដូច្នេះចំណុចទាំងអស់នេះគឺទាមទារឲ្យអ្នកដែលរៀបចំភ្នោអ៊ីស្លាមនេះគឺជៀសវាងព្រោះបើសិនជាយើងមិនជៀសវាងទេគឺយើងជាអ្នកដែលធ្វើនៅទង្វើដែលអ៊ីស្លាមហាមឃាត់អញ្ចឹងចំណុចនេះហើយដែលយើងគួរតែរំលឹកថាសម្រាប់បងប្អូនដែលចូលទៅជួយរៀបចំសាកសពនេះគឺទីភ្នោដែលមានកពោហើយគឺត្រូវតែប្រុងប្រយ័ត្នចំពោះការអង្គុយលើពួកយើងសង្កេតឃើញថាគាត់ចូលចិត្តអង្គុយលើភ្នោដោយសារដីភ្នោនោះវាខ្ពស់អាកន្លែងភ្នោហ្នឹងជាងការអង្គុយលើនេះត្រូវបានច្បាប់ហាមរហូតដល់មានហាឌីសនប៊ីយើងមកសាសឡាមលោកបញ្ជាក់ផងដែរថាប្រសិនបើភ្លើងនៅវាឆេះអាវរបស់គាត់ហើយឆេះផុតអាវចូលដល់ឆេះស្បែករបស់គាត់ក៏វាមិនទាន់ធ្ងន់ធ្ងរដូចបាបកម្មដែលគាត់អង្គុយលើភ្នោដែរនេះគឺជាអ្វីដែលនប៊ីយើងមកសាសឡាមលោកហាមដូចគ្នាដែរទង្វើមួយទៀតដែលគេហាមដែរនោះគឺការពុនបំដាក់ភ្លើងបំភ្លឺគូវតបើអត់មានតម្រូវការចាំបាច់ទេចង់និយាយថាពាក្យថាតម្រូវការចាំបាច់ក្នុងករណីថាយើងជីកគូវតពេលយប់យើងដាក់ភ្លើងពន្លឺមើលផ្លូវមើលកន្លែងជីក
អានឹងវាអត់ខុសអីទេពុទ្ធតម្រូវការប៉ុន្តែពេលដែលកុវោហើយអស់ហើយអត់មានរឿងអីដែលត្រូវដុតភ្លើងពន្លឺសម្រាប់បំភ្លឺកុវោសម្រាប់បំភ្លឺទីភ្នោនោះវាមានអីការចាំបាច់ទេណាហើយដោយសារអីដោយសារច្បាប់ហាមកន្លែងនេះព្រោះវាប្រៀបធៀបបានដូចជាអ្នកដែលអត់មានជំនឿអត់មានអ្នកដែលអត់មានជំនឿនឹងអ៊ីស្លាមនេះគឺគាត់ធ្វើទង្វើរបស់ម្នាក់ឯងពោលជាអ្វីដែលគាត់យល់ឃើញនៅក្នុងសាសនារបស់គាត់ចឹងសាសនាអ៊ីស្លាមគឺត្រូវបានហាមហើយមួយទៀតដោយសារវិជ្ជាការខ្ជិះខ្ជាយលុយកាក់ចំណាយទាំងអស់ធម្មតាកាលណាយើងត្រូវការប្រឹងមើលត្រូវការចំណាយហើយចឹងការខ្ជិះខ្ជាយលុយកាក់ដែរមិនតម្រូវទៅលើកន្លែងដែលច្បាប់ប្រើទីនោះគឺសាសនាអ៊ីស្លាមហាមសាសនាអ៊ីស្លាមហាមមិនអនុញ្ញាតឲ្យធ្វើដូចនេះទេយើងមើលអ្វីដែលនប៊ីយើងបានបញ្ជាក់តកតូននូវបញ្ហាចំណុចហាមហាមដែលលើប្រកផានដើមនេះនៅក្នុងហាឌីសមួយថាឡាអានាឡោហូអលយូដាវនសារ៉ាអ៊ីតខាហ្ស៊ូកូប៊ូរអំបៀអ៊ីហ៊ីមម៉ាសាជីដាហើយពពួកអល់ឡោះជាម្ចាស់បានដាក់លាណាត់ទៅលើពពួកយ៉ាហូឌីនិងពពួកណូសរនីដែលពួកគេបានចាត់ទុកឬក៏បានរៀបចំភ្នោរបស់ថ្នាក់ដឹកនាំរបស់ពួកគេនេះជាកន្លែងធ្វើអ៊ីបាដមស្ជីដចឹងការសាងសង់មស្ជិតទៅលើភ្នោត្រូវបានច្បាប់ហាមដាច់ខាតរហូតដល់ពាក់ព័ន្ធទៅនឹងការសម្ដែងយ៉ាងទៅទៀតណាសះឬមិនសះមានការខិលាប់អ៊ុលាម៉ាជុំវិញបញ្ហាទាំងនេះចឹងចំណុចនេះហើយជាចំណុចដែលទាមទារឲ្យបងប្អូនដែលជាអ្នករៀបចំភ្នោត្រូវគិតគូរបញ្ហាទាំងនេះព្រោះវាជាច្បាប់សម្រាប់ទាំងអស់គ្នាសម្រាប់សិលាមាត់ទាំងអស់គ្នាព្រោះមិនមែនជារឿងមួយដែលធ្វើដើម្បីលំអឬក៏ធ្វើអ្វីមួយដើម្បីប្រយោជន៍ណាទេគឺប្រយោជន៍ដោយសារច្បាប់ហាមអញ្ចឹងកាលណាបុគ្គលណាធ្វើបុគ្គលនោះទទួលខុសត្រូវហើយវាមិនគប្បីយើងដើរឲ្យឃ្លាតឆ្ងាយពីច្បាប់របស់អ៊ីស្លាមឡើយសូម្បីតែវាជាកូវតក៏ដោយក៏មានលក្ខណៈឬក៏មានក្បួនមានច្បាប់ក្នុងការប្រើឲ្យយើងធ្វើទៅតាមក្បួនច្បាប់ដែលអល់ឡោះជាម្ចាស់រីដូឲ្យហាដាវសលនប៊ីជីណាមូហាម៉ាឌីវ៉ាឡាអាលីវ៉សាប៊ីជម៉ាអ៊ីនអស្សាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉បារកាតូ